You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនាងខ្ញុំកេសរនីយ៉ាសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីនាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ13កើតខែបុស្សឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃទី13ខែមករាគ្រិស្តសករាជ2014ចា៎ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃពលរដ្ឋនៃបណ្ដាញសហគមន៍ជាច្រើននៅភ្នំពេញទាមទារឲ្យដោះលែងមនុស្ស23នាក់ដែលអាជ្ញាធរចាប់ខ្លួនក្នុងអំពើហិង្សាពលរដ្ឋខ្មែរនៅក្រៅប្រទេសធ្វើបាតកម្មទាមទារទម្លាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកម្លាំងអាជ្ញាធរនៅខេត្តបាត់ដំបងរារាំងពលរដ្ឋមិនឲ្យចូលរួមស្ដាប់សេចក្តីថ្លែងការណ៍នយោបាយរបស់បកប្រឆាំងគ្រូបង្រៀននៅតាមសាលាមួយចំនួនក្នុងស្រុកកំពង់ស្រឡាចខេត្តកំពង់ឆ្នាំងថាមានការគំរាមកំហែងមិនឲ្យបង្រៀនមេរៀនអំពីការបាត់បង់ទឹកដីរួមនឹងព័ត៌មានមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំកេសរនីយ៉ាសូមជូនព័ត៌មានពិស្ដាបណ្ដាញសហគមន៍ដែលមានចំនួនដីធ្លីចំនួន34នៅរាជធានីភ្នំពេញនិងសហជីពផ្នែកវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងស្បែកជើងយ៉ាងតិច8បានជួបជុំដាច់ដោយឡែកពីគ្នាកាលពីថ្ងៃទី12ខែមករាការជួបជុំគ្នានេះគឺដើម្បីទាមទារឲ្យរដ្ឋាភិបាលរកដំណោះស្រាយប្រាក់ខែគោលដល់កម្មករឲ្យបានសមរម្យដោយការទាមទារនិងដោះលែងមនុស្ស23នាក់ដែលអាជ្ញាធរបានចាប់ឃុំខ្លួនក្នុងការតវ៉ាកាលពីដើមខែមករានេះក្រុមអ្នកទាមទារសិទ្ធិសេរីភាពទាំងនេះបានព្រមមានដែរថាប្រសិនបើរដ្ឋាភិបាលមិនឆ្លើយតបតាមការស្នើសុំរបស់ពួកគេទេនោះនឹងមានការតវ៉ាប្រឆាំងរឹតតែរីកធំឡើងថែមទៀតចាចំណែកនៅប្រទេសកូរ៉េខាងត្បូងពលរដ្ឋខ្មែរប្រមាណ 2000 នាក់ក៏បាននាំគ្នាធ្វើបាតកម្មនៅទីក្រុងសេអ៊ូលកាលពីថ្ងៃទី12ខែមករាម្សិលមិញនេះដែរដោយថ្កោលទោសចំពោះរដ្ឋាភិបាលកម្ពុជាដែលបានបាញ់បង្ក្រាបក្រុមកម្មករតវ៉ាទាមទារដំឡើងប្រាក់ខែ$160នៅផ្លូវវែងស្រេងទន្ទឹមគ្នានេះពលរដ្ឋខ្មែររស់នៅប្រទេសមួយចំនួនក្នុងទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបក៏បាននាំគ្នាប្រឆាំងចំពោះទង្វើរបស់រដ្ឋាភិបាលនិងទាមទារឲ្យរដ្ឋាភិបាលដោះលែងមនុស្ស23នាក់ដែលអាជ្ញាធរបានចាប់ឃុំខ្លួននោះឲ្យមានសេរីភាពឡើងវិញអ្នកនាងទេពសុរវីជួនសេចក្តីរាយការណ៍អំពីរឿងនេះពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសកូរ៉េខាងត្បូងក្រុមនិស្សិតនិងស្ត្រីខ្មែរដែលរៀបការទៅរស់នៅទីនោះប្រមាណ 2000 នាក់បានហែក្បួនបាតកម្មនៅក្រោមសីតុណ្ហភាពដ៏ត្រជាក់ក្រោមដក7អង្សានៅតាមផ្លូវខ្លះក្នុងក្រុងសេអ៊ូលដើម្បីប្រឆាំងចំពោះទង្វើដែលរដ្ឋាភិបាលបានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចបាញ់សម្លាប់បង្ក្រាបកម្មកររោងចក្រកាត់ដេរនៅផ្លូវវែងស្រេងតំណាងពលករខ្មែរដែលដឹកនាំធ្វើបាតកម្មនៅប្រទេសកូរ៉េខាងត្បូងលោកយឹមស៊ីណនប្រាប់វិទ្យុអាស៊ីសេរីតាមទូរស័ព្ទពេលកំពុងហែក្បួនបាតកម្មនៅថ្ងៃទី12ខែមករាថាបាតកោទាំងអស់បានជួបជុំគ្នានៅទីលានប្រជាធិបតេយ្យកណ្ដាលទីក្រុងសេអ៊ូលដែលលើបដាទាមទារមានរូបថតលោកហ៊ុនសែននិងភរិយារូបថតលោកបានគីនមូនអគ្គលេខាធិការអង្គការសហប្រជាជាតិនិងរូបភាពនៃការបាញ់សម្លាប់កម្មករស្លាប់និងរបួសនៅផ្លូវវែងស្រេងកាលពីថ្ងៃទី3មករានឹងដើរហែឆ្ពោះទៅសាលាក្រុងសេអ៊ូលដែលមានចម្ងាយប្រមាណ1គីឡូម៉ែត្រដើម្បីបង្ហាញទៅអន្តរជាតិនិងមន្ត្រីទូតនានាទស្សនវិជ្ជាឬក៏អារម្មណ៍ដែលគាត់ចូលរួមទោះបីតិចយ៉ាងណាក៏ដោយប៉ុន្តែកម្ដៅក្នុងចិត្តរបស់គាត់គឺបានក្តៅពុះគំជ្រោទៅលើការដឹកនាំរបស់គណៈបព្វជិជនកម្ពុជាដែលបានបង្ក្រាបទៅលើកម្មករដ៏ពូកៅនោះបាទតំណាងពលកររូបនោះបញ្ជាក់ថាគោលបំណងសំខាន់នៃការទាមទារនោះគឺទី1ស្នើសុំឲ្យមានការស៊ើបអង្កេតចំពោះការបាញ់បង្ក្រាបកម្មករស្លាប់និងរបួសនៅផ្លូវវែងស្រេងទី2ទាមទាររដ្ឋាភិបាលដោះលែងមនុស្ស23នាក់ដែលបានចាប់និងឃុំខ្លួន
ទី3ទាមទារឲ្យរដ្ឋាភិបាលផ្ដល់ប្រាក់ខែសមរម្យឲ្យមន្ត្រីរាជការនិងកម្មករកម្មការិនីនិងទី4ទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកយឹមស៊ីណនបន្តថាតាមគម្រោងបាតកោនឹងយកញត្តិទាមទារនោះទៅដាក់ជូនការិយាល័យអង្គការសហប្រជាជាតិប្រចាំប្រទេសកូរ៉េខាងត្បូងក្រោយការប្រមូលស្នាមមេដៃគាំទ្ររួចត្រូវតែរួមកម្លាំងគ្នាការទាមទារឲ្យរដ្ឋាភិបាលបើគាត់ដោះស្រាយបានក៏ត្រូវតែជោគជ័យហើយពេលនេះពលករកំពុងស្រែកពីជ្រុងទៀតទៅលើបញ្ហាឲ្យលោកហ៊ុនសែនជោគជ័យពីអំណាចបាទលោកប្រមានថាប្រសិនបរដ្ឋាភិបាលកម្ពុជាមិនផ្លាស់ប្តូរអេរិយាប័ត្រទេនោះក្រុមបាតកោនឹងធ្វើបាតកម្មទាមទាររាល់សប្តាហ៍នៅប្រទេសកូរ៉េខាងត្បូងពលករខ្មែរម្នាក់ដែលចូលរួមធ្វើបាតកម្មនៅប្រទេសកូរ៉េខាងត្បូងលោកឈឿនឌីឲ្យដឹងថាខាងសហជីពកម្មករប្រចាំប្រទេសកូរ៉េខាងត្បូងបានគាំទ្រការធ្វើបាតកម្មរបស់ពលករនិងពលរដ្ឋខ្មែរនិងបានថ្កោលទោសចំពោះក្រុមហ៊ុនកូរ៉េខ្លះដែលខុបខិតជាមួយមន្ត្រីរដ្ឋាភិបាលរហូតមានការបាញ់បង្ហូរឈាមកម្មករនៅពេលដែលពួកគេធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែទាមទារឲ្យត្រូវតែដល់លេខចំពោះពលករដែលធ្វើការតវ៉ាដើម្បីតែប្រទេសហើយត្រូវរដ្ឋាភិបាលចោទប្រកាន់យ៉ាងល្ងើយកទៅដាក់ទោសនៅតាមបណ្ដាញសង្គម Facebook ព័ត៌មានដែលត្រូវគេចាប់អារម្មណ៍នៅចុងសប្តាហ៍ហើយតាក់ទាញខ្លាំងនោះគឺការធ្វើបាតកម្មថ្កោលទោសចំពោះប្រមុខរដ្ឋាភិបាលពីបណ្ដាប្រទេសមួយចំនួនទាំងនៅទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបនៅប្រទេសបារាំងចុងសប្តាហ៍នេះសមាគមសាមគ្គីកូនខ្មែរដែលមានគ្នាច្រើនរយនាក់បានធ្វើមហាបាតកម្មនៅទីលានប្រជាធិបតេយ្យនៅទីក្រុងប៉ារីសទាមទារឲ្យកម្ពុជាបោះឆ្នោតឡើងវិញទាមទារឲ្យលោកហ៊ុនសែនចុះចេញពីតំណែងទាមទារឲ្យដោះលែងមនុស្ស23នាក់ដែលពួកគេយល់ឃើញថាគ្មានកំហុសឲ្យមានសេរីភាពវិញនៅឯប្រទេសអូទ្រីសវិញពលរដ្ឋខ្មែរនៅទីនោះបានចេញមកធ្វើបាតកម្មទាមទាររកយុត្តិធម៌ដល់កម្មករខ្មែរពិសេសស្នើឲ្យមានការដំឡើងប្រាក់ខែឲ្យកម្មករដល់$160ជនជាតិអង់គ្លេសក៏បានឈឺឆ្អាលចំពោះការបាញ់សម្លាប់កម្មករខ្មែរដែរដោយបានធ្វើបាតកម្មនៅមុខស្ថានទូតកម្ពុជាប្រចាំចក្រភពអង់គ្លេសដោយលើកបដាទាមទារឲ្យមានការដោះលែងមនុស្ស23នាក់ចេញដោយគ្មានលក្ខខណ្ឌបញ្ឈប់ការប្រើអំពើហិង្សាទៅលើកម្មករនិងដំឡើងប្រាក់ឈ្នួលឲ្យកម្មកររស់នៅសមរម្យទីផ្សារសម្លៀកបំពាក់ដែលកម្ពុជាផលិតបានមួយផ្នែកធំយកទៅលក់នៅប្រទេសអង់គ្លេសហើយតាមវីដេអូឃ្លីបដែលផ្សាយតាមបណ្ដាញសង្គម Facebook ជនជាតិអង់គ្លេសទាំងនោះបានស្រែកទាមទារថាយើងស្រឡាញ់សម្លៀកបំពាក់របស់យើងនៅឯប្រទេសចិនជនជាតិចិនខ្លះក៏បានតវ៉ានៅមុខស្ថានទូតខ្មែរនៅទីនោះនឹងបានថ្កោលទោសរដ្ឋាភិបាលកម្ពុជាចំពោះការបង្ក្រាបទៅលើកម្មករដោយអាវុធវិទ្យុអាស៊ីសេរីមិនអាចតាក់ទងលោកទិតសុធាអ្នកនាំពាក្យអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនិងលោកផៃស៊ីផាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីជុំវិញប្រតិកម្មដែលពលរដ្ឋនិងពលករខ្មែរនៅក្រៅស្រុកធ្វើបាតកម្មប្រឆាំងទង្វើរបស់រដ្ឋាភិបាលបានទេនៅថ្ងៃទី12មករាកាលពីថ្ងៃទី2ទី3មករាទាហានឆ័ត្រយោងលេខ911និងកម្លាំងសមត្ថកិច្ចចម្រុះបានវាយនឹងបាញ់បង្ក្រាបកម្មករតវ៉ាទាមទារដំឡើងប្រាក់ឈ្នួលដែលបណ្ដាលឲ្យកម្មករ4នាក់ស្លាប់ជិត40នាក់រងរបួសនិងចាប់ខ្លួនមនុស្ស23នាក់ភ្លាមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងបណ្ដាប្រទេសជាមិត្តមួយចំនួនបានចេញសេចក្តីថ្លែងការណ៍ដោយសម្ដែងការព្រួយបារម្ភនិងខ្លះទៀតថ្កោលទោសចំពោះហេតុការណ៍ដែលយោធាបង្ក្រាបទៅលើបាតកោនោះនាងខ្ញុំទេពសុរាវីវិទ្យុអាស៊ីសេរីភ្នំពេញចា៎នៅខេត្តបាត់ដំបងមានការដាក់ពង្រាយកងកម្លាំងអាជ្ញាធរប៉ូលីសនិងទាហានជាច្រើនអ្នកនៅតាមចំណុចគោលដៅក្នុងទីរួមខេត្តនិងនៅតាមដងផ្លូវជាច្រើនកន្លែងក្នុងស្រុកមួយចំនួនផ្សេងទៀតកងកម្លាំងអាជ្ញាធរនៅតាមស្រុកគោលដៅទាំងនោះបានស្ទាក់បញ្ឈប់រថយន្តម៉ាស៊ីនគោយន្តនិងម៉ូតូជាច្រើនគ្រឿងមិនឲ្យប្រជាពលរដ្ឋទាំងនោះទៅចូលរួមស្ដាប់សេចក្តីថ្លែងការណ៍នយោបាយរបស់មេបកប្រឆាំងមន្ត្រីគណៈបកសង្គ្រោះជាតិនិងមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកថានេះជារូបភាពគំរាមកំហែងបិទសិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសួនសុផលមនីអំពីស្ថានភាពនេះមនុស្សជិត 1000 នាក់បានចូលរួមស្ដាប់ការថ្លែងសារនយោបាយរបស់មេដឹកនាំគណៈបកប្រឆាំងនៅទីរួមខេត្តបាត់ដំបងកាលពីថ្ងៃទី12ខែមករាឆ្នាំ2014ទោះយ៉ាងនេះក្តីគេសង្កេតឃើញថាជំនួបរបស់លោកសំរងស៊ីនិងលោកកឹមសុខាជាមួយសកម្មជននិងអ្នកគាំទ្ររបស់គណៈបកសង្គ្រោះជាតិនេះបានធ្វើឡើងស្ថិតនៅក្រោមការហ៊ុំព័ទ្ធរបស់កម្លាំងអាជ្ញាធរដែលមានអាវុធនៅក្នុងដៃ
នៅចំណុចគោលដៅជាច្រើនក្នុងទីរួមខេត្តបាត់ដំបងគេសង្កេតឃើញអាជ្ញាធរខេត្តបានដាក់ពង្រាយកងកម្លាំងប៉ូលីសទាហានការពារជាច្រើនអ្នកកាលពីល្ងាចថ្ងៃទី11និងនៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2014ដោយឡែកនៅលើកំណត់ផ្លូវនៃស្រុកមួយចំនួនផ្សេងទៀតដូចជាស្រុកមូលសីស្រុកថ្មគោលនិងស្រុកឯកភ្នំកងកម្លាំងអាជ្ញាធរប៉ូលីសមូលដ្ឋានត្រូវបានគេដាក់ពង្រាយស្ទាក់បញ្ឈប់រថយន្តមិនឲ្យដឹកជញ្ជូនប្រជាពលរដ្ឋទៅកាន់ទីរួមខេត្តបាត់ដំបងនោះឡើយមន្ត្រីគណៈបកសង្គ្រោះជាតិប្រចាំស្រុកឯកភ្នំលោកលីសុខុនអះអាងថានៅស្រុកឯកភ្នំមានប្រជាពលរដ្ឋចំនួនជាង200នាក់បាននាំគ្នាធ្វើដំណើរតាមរថយន្តម៉ាស៊ីនគោយន្តនិងម៉ូតូដើម្បីទៅស្ដាប់សារនយោបាយរបស់លោកសំរងស៊ីនិងលោកកឹមសុខាប៉ុន្តែអ្នកភូមិទាំងនោះត្រូវបានសមត្ថកិច្ចហាមឃាត់ក្នុងស្រុកឯកភ្នំ200នាក់ជាងមានតាមមធ្យោបាយម៉ូតូឡានគោយន្តក៏ប៉ុន្តែម៉ូតូក៏មិនឲ្យមកគឺឆែករោពាកមីរោបានបើកបោមួកការពារគ្រប់បែបយ៉ាងទាំងអស់គ្នាមួយចំនួនអត់បានមកមួយចំនួនដោយសារយើងពុះពៀយើងរុញច្រានយើងសុំអង្វរកផងនិងយើងពុះពៀឲ្យបានឡានមួយ50នាក់បានមកចូលរួមឥឡូវហ្នឹងចាប់គោយន្តយើងមួយយកទៅដាក់សាលាស្រុកបាត់ហើយរោបានបើកបោរោផ្លាកលេខគោយន្តវាថាគោយន្តអត់គ្រប់លក្ខខណ្ឌយានយន្តមន្ត្រីគណៈបកសង្គ្រោះជាតិចាត់ទុកថាការហាមឃាត់នោះគឺជារឿងអយុត្តិធម៌និងជាការបំបិទសិទ្ធិសេរីភាពក្នុងការជួបជុំបញ្ចេញមតិតែទន្ទឹមបញ្ហានេះអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានទម្លាក់កំហុសនេះទៅលើរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាដែលគ្រប់គ្រងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបន្តថាកងកម្លាំងប្រដាប់អាវុធបានត្រៀមកម្លាំងប្រដាប់ដោយអាវុធហួសហេតុលោកថាទង្វើនេះបានបង្ហាញឲ្យប្រជាពលរដ្ឋឃើញកាន់តែច្បាស់ពីរូបភាពកាយសាហាវរបស់គណៈបកកាន់អំណាចហើយប្រជាពលរដ្ឋខ្មែរទោះបីដាក់អាវុធប៉ុណ្ណឹងក៏ដោយគេអត់ខ្លាចទេកុំតែទៅរារាំងគេចឹងហើយខ្ញុំថាគណៈបព្វជិជននេះដែលធ្វើឲ្យប្រជាពលរដ្ឋកាន់តែស្អប់ទៅគឺថាដោយសារយកកម្លាំងប្រើវាហួសប្រមាណនឹងកម្លាំងប្រជាពលរដ្ឋគេអាចដាក់កម្លាំងសន្តិសុខដែរប៉ុន្តែគេមិនបាច់ប្រើអាកាភ្លើងអីអញ្ចឹងវាហួសប្រមាណទេហ្នឹងហើយមានន័យថាគណៈបព្វជិជននេះគឺភ័យខ្លួនវាហួសហេតុបាទនៅក្នុងការជួបជុំរបស់គណៈបកសង្គ្រោះជាតិនោះគេសង្កេតឃើញក្រុមមន្ត្រីអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងមន្ត្រីអង្គការសិទ្ធិមនុស្សក្នុងស្រុកជាច្រើនទៀតបានតាមឃ្លាំមើលស្ថានភាពនោះយ៉ាងយកចិត្តទុកដាក់អ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីក៏សម្គាល់ថាកងកម្លាំងសមត្ថកិច្ចដែលគេដាក់ពង្រាយនៅតាមគោលដៅទាំងនោះប្រដាប់ទៅដោយអាវុធនៅក្នុងដៃប៉ុន្តែពុំមានខែលការពារនោះឡើយនៅតាមស្រុកមួយចំនួនសមត្ថកិច្ចប៉ូលីសបានត្រួតពិនិត្យរថយន្តម៉ូតូរបស់ប្រជាពលរដ្ឋក្រោមហេតុផលថាការអនុវត្តច្បាប់ចរាចរណ៍ខ្ញុំគិតថាអានេះមិនមែនជាការអនុវត្តច្បាប់ចរាចរណ៍ទេគឺជាការរើសអើងជាការគិតសង្កត់មកពីព្រោះយើងពិនិត្យឃើញហើយតាំងពីក្រោយការបោះឆ្នោតនោះរហូតដល់ពេលនេះយើងឃើញថាមិនដែលឃើញមានសមត្ថកិច្ចមកនិយាយពីរឿងចាប់មួកមិនដែលពីរឿងរោគកាត់គីពាក់មីអីទេទើបតែឃើញថ្ងៃដែលយានយន្តឬក៏តូចចក្រយានយន្តដែលចូលរួមចាប់ផ្ដើមមានកាក់ខ្ញុំយល់ឃើញថាអានេះជាការគម្រាមកំហែងគឺជាការរើសអើងមកមិនមែនជាការអនុវត្តច្បាប់ចរាចរណ៍ព្រោះកាលណាយើងនិយាយពីការអនុវត្តច្បាប់គឺយើងធ្វើជាប្រចាំច្បាប់ហ្នឹងណាមិនមែននឹកឃើញពេលថ្ងៃហ្នឹងបានអនុវត្តទេទោះយ៉ាងនេះក្តីការជួបជុំគ្នារបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅទីរួមខេត្តបាត់ដំបងគេសង្កេតឃើញថាពុំមានបាតុភិបហិង្សាកើតមានឡើងទេលោកសំរងស៊ីនិងលោកកឹមសុខាជាប្រធាននិងជាអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងនៅបញ្ហាជាច្រើនដែលកើតមាននៅក្រៅការបោះឆ្នោតដូចជាករណីអាជ្ញាធរប្រើកម្លាំងបង្ក្រាបទៅលើវងបាតកោការបាញ់សម្លាប់ទៅលើកម្មកររោងចក្រនិងបានរិះគន់ទៅលើរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនក្រៅពីសារនយោបាយគៀងគរឲ្យប្រជាពលរដ្ឋគាំទ្រខ្លួនប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតមេដឹកនាំគណៈបកសង្គ្រោះជាតិអះអាងថាគណៈបកសង្គ្រោះជាតិនៅតែរក្សាជំហរដឹកនាំធ្វើបាតកម្មដដែលដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញសួនសុផលមនីវិទ្យុអស៊ីសេរីពីខេត្តបាត់ដំបងចាលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីខណៈដែលសកម្មភាពតវ៉ារបស់កម្មករនៅក្នុងប្រទេសបានស្ងប់ស្ងាត់មួយរយៈមកហើយនេះប៉ុន្តែប្រធានសហភាពសហជីពកម្ពុជាគឺលោករងឈុនកំពុងស្ថិតនៅក្រោមការកោះហៅរបស់សាលាដំបងរាជធានីភ្នំពេញឲ្យចូលទៅបំភ្លឺនៅថ្ងៃទី14ខែមករាស្អែកនេះទាក់ទិននឹងរឿងតវ៉ារបស់កម្មករក្នុងរយៈពេលកន្លងមកលោករងឈុនដែលជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែរនោះនៅតែបញ្ជាក់ពីចំហថានឹងទៅបំភ្លឺនៅតុលាការតាមការកោះហៅលោកលីម៉ាលីរីកា
ប្រធានសហភាពសហជីពកម្ពុជាគឺលោករងឈុនអំពាវនាវដល់អង្គការជាតិអន្តរជាតិឲ្យចូលរួមឃ្លាំមើលនិងអង្កេតការណ៍នៅពេលដែលលោកចូលទៅបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី14មករាឆ្នាំ2014វេលាម៉ោង 8 ព្រឹកក្នុងនាមខ្ញុំផ្ទាល់ក៏ដូចជាក្នុងនាមសហភាពសហជីពកម្ពុជាសូមជម្រាបទៅដល់ភ្នាក់ងារស្ថានទូតអង្គការសិទ្ធិមនុស្សក៏ដូចជាអ្នកសារព័ត៌មានជាតិអន្តរជាតិបងប្អូនកម្មករកម្មការិនីមន្ត្រីរាជការគ្រូបង្រៀនសិស្សនិស្សិតរួមទាំងបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមឃ្លាំមើលនិងអង្កេតការណ៍ជុំវិញបញ្ហាអ្វីដែលខ្ញុំឡើងទៅបំភ្លឺនៅថ្ងៃទី14នេះបាទលោករងឈុនអះអាងទៀតថាដោយការកោះហៅរបស់សាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី3មករាដែលឲ្យលោកចូលទៅបំភ្លឺពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋឬប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនោះមិនឆ្លុះបញ្ចាំងការពិតទេគឺលោកគ្រាន់តែប្រើប្រាស់តួនាទីសហភាពសហជីពការពារកម្មករទាមទារប្រាក់ឈ្នួល$160ក្នុងមួយខែប៉ុណ្ណោះគ្មានអ្វីដែលខុសច្បាប់ដោយតាមការចោទប្រកាន់ឲ្យយើងបានទៅញុះញង់បង្កឲ្យមានអំពើហិង្សាឬបទឧក្រិដ្ឋធ្វើឲ្យអស្ថិរភាពសង្គមឲ្យទេពីព្រោះយើងនៅទូនាទីសហជីពយើងត្រូវតែការពារដល់សមាជិកាហើយត្រូវតែចូលរួមក្នុងការទាមទារនៅប្រាក់ឈ្នួលមួយសមរម្យដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់ការងារបាទលោករងឈុនថ្លែងបន្តថាលោកមិនព្រួយបារម្ភទេពីព្រោះអ្វីដែលលោកបានធ្វើមិនខុសច្បាប់ទេហើយមានមនុស្សជាច្រើននៅបណ្ដាប្រទេសមួយចំនួនដូចជានៅខាងអឺរ៉ុបនិងអាស៊ីបានគាំទ្រដល់ការទាមទារដំឡើងប្រាក់ខែគោល$160របស់កម្មករហើយបានថ្កោលទោសអាជ្ញាធរសន្តិសុខរដ្ឋាភិបាលដែលបានប្រើកម្លាំងហួសហេតុបង្ក្រាបកម្មករក្នុងពេលតវ៉ាកាលពីថ្ងៃទី3មករាបណ្ដាលឲ្យអ្នកតវ៉ាទាំងនោះស្លាប់4នាក់ប្រមាណ40នាក់ត្រូវចាប់ខ្លួននិងអ្នកតវ៉ានឹងកងកម្លាំងអាជ្ញាធរមួយចំនួនទៀតរងរបួសខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញចាលោកនាងកញ្ញាកំពុងស្ដាប់ព័ត៌មានរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតុលាការក្រុងភ្នំពេញក៏បានកោះហៅមេដឹកនាំគណៈបកសង្គ្រោះជាតិឲ្យចូលទៅបំភ្លឺនៅថ្ងៃអង្គារស្អែកនេះដែរពីបទសង្ស័យថាមានការញុះញង់ឲ្យមានបាតកម្មអហិង្សារបស់កម្មករបើតាមផ្លូវច្បាប់តើតុលាការអាចឃាត់ខ្លួនលោកកឹមសុខាបានដែរឬទេប្រសិនបើលោកចូលទៅបំភ្លឺនៅតុលាការលោកនាងកញ្ញានឹងបានស្ដាប់បទវិភាគជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះក្រុមអ្នកកទេសចរមួយចំនួនក្នុងខេត្តសៀមរាបបានសម្ដែងក្តីក្តុកក្តួលនៅពេលឮថាកម្មកររោងចក្រកាត់ដេរមួយចំនួនបានស្លាប់និងរបួសដោយសារការបង្ក្រាបរបស់អាជ្ញាធរក្នុងពេលធ្វើបាតកម្មនៅតាមបណ្ដោយផ្លូវវែងស្រេងកន្លងមកនេះពួកគេកំពុងប្រឹងប្រែងរិះរោចមធ្យោបាយដើម្បីចូលរួមរំលែកមរណទុក្ខជាមួយក្រុមគ្រួសារអ្នកស្លាប់និងអ្នកដែលរងរបួសទាំងនោះលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះក្រុមអ្នកទេសចរជនជាតិខ្មែរដែលនាំភ្ញៀវដើរកម្សាន្តនៅតាមតំបន់អង្គរព្រមទាំងអ្នកបើកបរតាក់ស៊ីនិងម៉ូតូឌុបជាច្រើនអ្នកបានរួមគ្នារៃអង្គាសប្រាក់បានជាង1លានរៀលក្នុងបំណងប្រមូលយកអំណោយសប្បុរសធម៌ទាំងនោះទៅជួយក្រុមគ្រួសារកម្មកររោងចក្រកាត់ដេរដែលបានស្លាប់និងរបួសដោយសារធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែនៅទីក្រុងភ្នំពេញប្រាក់ដែលបានពីការរៃអង្គាសនោះត្រូវបានគេចាត់ទុកថាគឺជាទឹកចិត្តដែលចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារកម្មករដើម្បីបង្ហាញពីឆន្ទៈខ្មែរស្រឡាញ់ខ្មែរអនុប្រធានសមាគមទ្រទ្រង់ក្តីសង្ឃឹមនៃមគ្គុទ្ទេសក៍ទេសចរគឺលោកព្រំសុវណ្ណលោកបានមានប្រសាសន៍កាលពីល្ងាចថ្ងៃសៅរ៍ទី11ខែមករាថារយៈពេល4ថ្ងៃមកនេះលោកបានដើររៃអង្គាសប្រាក់ពីក្រុមមគ្គុទ្ទេសក៍ទេសចរជនជាតិខ្មែរនិយាយភាសាកូរ៉េភាសាថៃភាសាអង់គ្លេសនិងភាសាជាច្រើនទៀតដើម្បីប្រមូលយកអំណោយសប្បុរសជនទាំងនោះទៅជួយដល់គ្រួសារកម្មករដែលស្លាប់និងរបួសដោយសារអាជ្ញាធរបង្ក្រាបនៅពេលធ្វើបាតកម្មនៅផ្លូវវែងស្រេងលោកព្រំសុវណ្ណបានបញ្ជាក់ថារហូតមកដល់ពេលនេះលោករៃអង្គាសបានប្រាក់ប្រមាណជាង1.5 លានរៀលដើម្បីយកទៅជូនគ្រួសារកម្មករដែលស្លាប់និងអ្នកកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យនេះជាថវិកាដ៏តិចតួចចេញអំពីទឹកចិត្តរបស់ក្រុមខ្ញុំជាមគ្គុទ្ទេសក៍ទេសចរក៏ដូចជា driver បាទប៉ុន្តែនេះគ្រាន់តែថាចាប់ដើមជំហានដំបូងឲ្យពួកខ្ញុំរៀងជិះនេះប៉ុន្តែនឹងធ្វើតទៅទៀតហើយជាលក្ខណៈទ្រង់ទ្រាយធំដើម្បីឲ្យបានថវិកាច្រើនជាងលើកនេះ
យកទៅចូលរួមរំលែកទុកជាមួយនឹងអ្នកដែលបានស្លាប់និងបងប្អូនដែលកំពុងនៅសម្រាប់ជាបាលមន្ទីរពេទ្យកាលពីថ្ងៃទី3ខែមករាកន្លងទៅកម្លាំងសមត្ថកិច្ចចម្រុះបានបង្ក្រាបទៅលើក្រុមកម្មកររោងចក្រកាត់ដេរដែលធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែនៅម្ដុំផ្លូវវែងស្រេងនាទីក្រុងភ្នំពេញបណ្ដាលឲ្យកម្មករចំនួន4នាក់ស្លាប់និងជាង30នាក់ផ្សេងទៀតរងរបួសមគ្គុទ្ទេសក៍ទេសចរជនជាតិខ្មែរនិយាយភាសាអង់គ្លេសមួយរូបដែលសកម្មក្នុងការដើររៃអង្គាសប្រាក់បានមានប្រសាសន៍ថានៅពេលដែលលោកបានទទួលព័ត៌មានថាសមត្ថកិច្ចបង្ក្រាបទៅលើកម្មករកាត់ដេរបណ្ដាលឲ្យស្លាប់និងរបួសនោះគឺលោកមានការក្តុកក្តួលក្នុងចិត្តហើយគិតថានោះគឺជាអំពើអយុត្តិធម៌យ៉ាងខ្លាំងបុរសដដែលបានយល់ថាលោកគឺជាខ្មែរមួយរូបថ្មីត្បិតតែមិនបានទៅចូលរួមជាមួយកម្មករក៏ដោយក៏លោកនៅតែមានចិត្តជួយកម្មករទៅតាមលទ្ធភាពដែលអាចធ្វើទៅបានខ្ញុំដឹងថាជួយណាស់សម្រាប់ជនរងគ្រោះទាំងនេះប៉ុន្តែនេះជាការជួយរំលែកទឹកជាឆន្ទៈរបស់ខ្មែរយើងដើម្បីឲ្យខ្មែរជួយខ្មែរបងមានតែមានអីទីមិនប៉ុណ្ណឹងបងណាដល់ប្រមូលតាំងពីម៉ូតូដប់អ្នកថតរូបទៅខេត្តសៀមរាបក៏បានតែប៉ុណ្ណឹងជួយតាមហើយអាចធ្វើបានគឺខ្ញុំធ្វើតាមនឹងបងណាក្រុមមគ្គុទ្ទេសក៍ទេសចរខ្លះនៅខេត្តសៀមរាបបានអំពាវនាវសូមឲ្យប្រជាពលរដ្ឋខ្មែរទូទៅជួយចូលរួមរំលែកទុក្ខដល់គ្រួសារកម្មករដែលស្លាប់និងរបួសទាំងនោះពួកគេក៏អំពាវនាវដល់កម្លាំងសមត្ថកិច្ចឲ្យបញ្ឈប់ការបាញ់សម្លាប់និងបង្ក្រាបទៅលើការទាមទាររបស់ប្រជាពលរដ្ឋខ្មែរដោយគេរំលឹកថាមានតែប្រជាពលរដ្ឋខ្មែរទេដែលស្រឡាញ់និងដឹងពីសុខទុក្ខរបស់កងកម្លាំងសមត្ថកិច្ចពីព្រោះដោយកាលពីការប្រយុទ្ធគ្នារវាងទាហានខ្មែរថៃក្នុងរឿងជម្លោះព្រំដែននៅជិតប្រាសាទព្រះវិហារកន្លងទៅគឺប្រជាពលរដ្ឋខ្មែរជាច្រើនបានស្ម័គ្រចិត្តជួយឧបត្ថម្ភគ្រឿងបរិភោគជាច្រើនព្រមទាំងជួយលើកទឹកចិត្តដល់យុទ្ធជនផងខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបអាស៊ីសេរីចំណែកក្រុមគ្រូបង្រៀននៅតាមសាលាមួយចំនួនក្នុងស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបានចោទប្រកាន់ប្រធានការិយាល័យអប់រំស្រុកថាបានគំរាមកំហែងមិនឲ្យធ្វើកោតកម្មនិងបង្ខំមិនឲ្យពួកគាត់បង្រៀនអំពីការបាត់បង់ទឹកដីរបស់ប្រទេសកម្ពុជាឡើយក្រុមគ្រូបង្រៀនទាំងនោះបានចាត់ទុកថាការគំរាមនេះគឺជាការខុសឆ្គងធ្ងន់ធ្ងរនិងផ្ទុយពីកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជិនជេថាអំពីរឿងនេះគ្រូបង្រៀននៅសាលាបឋមសិក្សាមួយក្នុងស្រុកកំពង់ត្រឡាចបានបញ្ជាក់នៅថ្ងៃទី12ខែមករាថានាយកសាលារបស់ខ្លួនបានពំនាំពាក្យសម្ដីរបស់ប្រធានការិយាល័យអប់រំស្រុកកំពង់ត្រឡាចលោកធុននៅមកប្រជុំផ្សព្វផ្សាយដល់ពួកគាត់កាលពីព្រឹកថ្ងៃទី10ខែមករាឲ្យគ្រូបង្រៀនគ្រប់កម្រិតទាំងអស់នៅទូទាំងស្រុកកំពង់ត្រឡាចមិនត្រូវចូលរួមធ្វើកោតកម្មជាមួយនឹងប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យឡើយហើយត្រូវបញ្ឈប់ការបង្រៀនឬនិយាយអំពីបញ្ហាបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមឬកោះត្រល់តទៅទៀតបើមិនដូច្នោះទេពួកគាត់នឹងត្រូវលុបឈ្មោះចេញពីបញ្ជីគ្រូបង្រៀនជាក់ជាមិនខានគ្រូបង្រៀនដែលថ្លែងក្នុងលក្ខខណ្ឌសុំមិនបញ្ចេញឈ្មោះឲ្យដឹងស្រដៀងគ្នាថាក្រោយពីការព្រមានរបស់ប្រធានការិយាល័យអប់រំស្រុករួចមកមានគ្រូបង្រៀនជាច្រើនអ្នកមកពីបណ្ដាសាលាបឋមសិក្សាអនុវិទ្យាល័យមួយចំនួនក្នុងស្រុកកំពង់ត្រឡាចបានប្រតិកម្មនិងរិះគន់ធ្ងន់ធ្ងរថាក្រសួងអប់រំនិងមន្ត្រីក្រមអាវ៉ាតព្រមទាំងរាជរដ្ឋាភិបាលផងបានបំបិទសិទ្ធិសេរីភាពបញ្ចេញមតិរបស់គ្រូបង្រៀននិងមិនចង់ឲ្យកូនខ្មែរយល់ដឹងអំពីប្រវត្តិសាស្ត្រពិតប្រាកដរបស់ខ្លួនប្រាប់ថាឥឡូវគេលែងឲ្យបរៀនហើយតកតងនឹងប្រវត្តិសាស្ត្រយួនយកទឹកដីខ្មែរបាត់បង់កម្ពុជាក្រោមហើយយួនចូលមកដល់ដីខ្មែរហ្នឹងតបយួនមានច្រើនណាស់បាទអញ្ចឹងយើងធ្វើអីកុំឈ្នះគេដែរមិនឲ្យលោកគ្រូអ្នកគ្រូហ្នឹងបង្រៀនអំពីប្រវត្តិសាស្ត្រថាយួនហ្នឹងយកទឹកដីខ្មែរយើងទេឲ្យនិយាយថាយួនគឺជាអ្នកចម្បាំងទី4នៅលើពិភពលោកបើគ្រូណាហ៊ានចូលធ្វើបាតកម្មនិងបាតកម្មនឹងមានការដកចេញពីក្រសួងអប់រំហើយបើគ្រូណាដឹកនាំតាមរោងឈុនឲ្យទៅបើកប្រាក់ខែនៅរោងឈុនទៅហើយទៅនៅមួយរោងឈុនទៅវិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងជាច្រើនដងទៅប្រធានការិយាល័យអប់រំស្រុកកំពង់ត្រឡាចលោកធុននៅដើម្បីសុំការអត្ថាធិប្បាយជុំវិញការចោទប្រកាន់នេះក៏ប៉ុន្តែពុំមានអ្នកទទួលទូរស័ព្ទឡើយនៅថ្ងៃទី12ខែមករាចំណែកប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ឆ្នាំងលោកពេជ្រសម្បូរក៏មិនបានធ្វើអត្ថាធិប្បាយអ្វីច្រើនដែរជុំវិញបញ្ហានេះក៏ប៉ុន្តែលោកបញ្ជាក់ថាកម្មវិធីសិក្សាផ្នែកប្រវត្តិសាស្ត្រនេះនៅតែបន្តមានជាធម្មតាសម្រាប់ថ្នាក់មធ្យមសិក្សា
តាក់ទងនឹងបញ្ហានេះប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនមានប្រសាសន៍ថាការប្រកាសមិនឲ្យគ្រូបង្រៀនឬនិយាយរឿងប្រវត្តិសាស្ត្រតាក់ទងនឹងការបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមឬកោះត្រល់ជាដើមគឺជារឿងមិនត្រឹមត្រូវឡើយលោកបន្តថាបើទោះបីជានៅក្នុងកម្មវិធីសិក្សាផ្នែកប្រវត្តិសាស្ត្រតាក់ទងនឹងការបាត់បង់ទឹកដីនេះបានដាក់បញ្ចូលនៅក្នុងកម្មវិធីសិក្សាចាប់ពីកម្រិតមធ្យមសិក្សាពិតមែនក៏ប៉ុន្តែមេរៀនទាំងនោះមិនបានលើកឡើងស៊ីជម្រៅឡើយសូមឲ្យលោកប្រធានការិយាល័យនឹងត្រូវតែគិតមើលឡើងវិញពីព្រោះយើងត្រូវតែបន្តបណ្ដាលកូនខ្មែរយើងឲ្យស្គាល់អំពីប្រវត្តិខ្លួនឲ្យបានច្បាស់ថាតើអ្នកណារំលោភបំពានយកទឹកដីរបស់យើងទាំងអស់គ្នាហ្នឹងមិនមែនកម្មសិទ្ធិរបស់បុគ្គលណាមួយទេហើយរឿងអីដែលត្រូវហាមឃាត់ដល់ដូចនេះបាទចាប់តាំងពីក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5មកគេសង្កេតឃើញមានអាជ្ញាធរនិងមន្ត្រីថ្នាក់ដឹកនាំស្ថាប័នអប់រំបានចេញសេចក្តីណែនាំនិងព្រមានជាបន្តបន្ទាប់ដល់ក្រុមគ្រូបង្រៀនជាពិសេសសមាជិកសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យតាក់ទងនឹងការធ្វើកោតកម្មសុំដំឡើងប្រាក់ខែ1លានរៀលសម្រាប់គ្រូបង្រៀនខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងចានៅឯខេត្តស្ទឹងត្រែងឯនោះវិញប្រជាពលរដ្ឋបានត្អូញត្អែពីបញ្ហាដែលសាឡង់3គ្រឿងប្រើប្រាស់អាជ្ញាប័ណ្ណបូមខ្សាច់ពីបាតទន្លេសេកុងបានចាប់ផ្ដើមធ្វើសកម្មភាពឡើងវិញដើម្បីរែងរកមាសក្រុមអ្នកភូមិបានសម្ដែងក្តីបារម្ភអំពីផលប៉ះពាល់ដែលបណ្ដាលដោយសារអាជីវកម្មមួយនេះលោករដ្ឋាភិបាលរាយការណ៍ប្រជាពលរដ្ឋរស់នៅឃុំថ្មកែវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងនៅថ្ងៃអាទិត្យទី12ខែមករាអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធស៊ើបអង្កេតជាបន្ទាន់ដើម្បីទប់ស្កាត់សកម្មភាពបូមខ្សាច់ពីបាតទន្លេដើម្បីរែងរកមាសជាថ្មីប្រជាពលរដ្ឋមួយរូបសូមមិនឲ្យបញ្ចេញឈ្មោះរៀបរាប់ថាគ្រឿងចាក់របស់ក្រុមហ៊ុនបានធ្វើសកម្មភាពប្រមាណ5ថ្ងៃកន្លងទៅនេះនៅចំណុចដងទន្លេចម្ងាយជាង3គីឡូម៉ែត្រពីបញ្ជាការដ្ឋានវរៈយោធាការពារព្រំដែន101ក្នុងឃុំថ្មកែវស្រុកសៀមប៉ាងប្រជាពលរដ្ឋដដែលបញ្ជាក់ថាសកម្មភាពបូមខ្សាច់រែងរកមាសនេះគឺគេធ្វើនៅវេលាយប់ដើម្បីកុំឲ្យបែកធ្លាយរឿងខុសច្បាប់នេះបូមយកខ្សាច់យកគ្រាប់លើងហើយទឹកល្អក់គ្រប់កន្លែងណាពលិព្រំដែនទាហានព្រំដែនយប់មកនោះវាកាត់តាមទន្លេខាងលើខាងក្រោមថ្ងៃណាមានប្រជាជនលើងទៅរស់ស៊ីថ្ងៃហ្នឹងវាអត់ធ្វើទេបើថ្ងៃណាស្ងាត់ប្រជាជនមិនលើងទៅមិនលើងមកមានតែពួកវាបើដៃគ្នាធ្វើមួយយប់ហ្មងកាលពីខែតុលាកន្លងទៅអាជ្ញាធរខេត្តស្ទឹងត្រែងបានសម្រេចឲ្យក្រុមហ៊ុនឈ្មោះខ្មែរ First Mining and Development ដែលមានអាជ្ញាប័ណ្ណបូមខ្សាច់នៅទន្លេសេកុងផ្អាកសកម្មភាពបណ្ដោះអាសន្នបន្ទាប់ពីប្រជាពលរដ្ឋគម្រាមធ្វើបាតកម្មបណ្ដេញក្រុមហ៊ុននេះចេញអ្នកភូមិចោទថាក្រុមហ៊ុនបានបូមរកមាសពីបាតទន្លេទើញអាជ្ញាប័ណ្ណនឹងបង្កផលប៉ះពាល់គុណភាពទឹកនិងធនធានធម្មជាតិក្នុងទន្លេប្រធានសហគមន៍ភូមិញ៉ាងស៊ុំលោកផនភូមិក៏សម្គាល់ថាកន្លងមកនេះក្រុមហ៊ុនមិនបានដកគ្រឿងចាក់ចេញពីទីតាំងនោះនៅឡើយហេតុនេះអ្នកភូមិក៏មានការបារម្ភថាថ្ងៃណាមួយគ្រឿងចាក់នេះនឹងធ្វើសកម្មភាពខុសច្បាប់ជាថ្មីទៀតលោកបន្តថាថ្មីនេះក្រុមហ៊ុនបានឈូសឆាយធ្វើផ្លូវទៅកាន់វិជាការដ្ឋានយោធាវរៈ101ដើម្បីដឹកជញ្ជូនគ្រឿងសម្ភារៈទៅតំបន់នោះបំណងធ្វើសកម្មភាពបន្តទៀតគាត់មិនអោយធ្វើបណ្ដោយណាគាត់ប៉ះពាល់គាត់ច្រើនពេកដូចខ្ញុំនិយាយកន្លងមកថាពឹងអាស្រ័យមកទឹកទន្លេបើបាត់បង់ទឹកទន្លេមានខាត់តែព្រោះគាត់ពឹងអាស្រ័យខេត្តតាំងគាត់មានទឹកជាងណាផឹកវិទ្យុអស៊ីសេរីមិនអាចតាក់ទងតំណាងក្រុមហ៊ុនសូមបំភ្លឺពីករណីនេះបានទេចំណែកអភិបាលស្រុកសៀមប៉ាងលោកស៊ីសួនមានប្រសាសន៍បញ្ជាក់ថាលោកក៏ទទួលបានព័ត៌មានពីករណីនេះដូចគ្នាលោកអះអាងថានេះគឺជាសមត្ថកិច្ចរបស់ស្ថាប័នជំនាញមន្ទីរឧស្សាហកម្មមុនដំបូងហ្នឹងគឺបានផ្អាកហើយតាំងពីទឹកឡើងមករហូតដល់ពេលឥឡូវហ្នឹងគឺមិនមានឃើញទេប៉ុន្តែថ្មីនេះยังមិនតាន់ច្បាស់ដែរហើយការងារនេះគឺខ្ញុំវាអត់មានសមត្ថកិច្ចបច្ចេកទេសទៅមើលតែទិនករណីនេះដែរប្រធានមន្ទីរឧស្សាហកម្មខេត្តស្ទឹងត្រែងលោកនូសវណ្ណារាមានប្រសាសន៍ទទួលស្គាល់ថាក្រុមហ៊ុនបានជូនដំណឹងមកលោកស្ដីពីការធ្វើអាជីវកម្មបូមខ្សាច់តាមអាជ្ញាប័ណ្ណឡើងវិញប៉ុន្តែលោកបានណែនាំឲ្យក្រុមហ៊ុនសុំគោលការណ៍ពីអាជ្ញាធរខេត្តសិនមុននឹងធ្វើសកម្មភាពយ៉ាងនេះក្តីលោកបន្តថាក្រុមមន្ត្រីជំនាញបានសិក្សាផលប៉ះពាល់ត្រឹមត្រូវមុននឹងចេញអាជ្ញាប័ណ្ណជូនក្រុមហ៊ុនដូច្នេះនេះគឺជាការសម្រេចរបស់រាជរដ្ឋាភិបាលខ្ញុំមិនទាន់ដឹងដែរព្រោះខ្ញុំបានប្រាប់ក្រុមហ៊ុនថាឲ្យទៅធ្វើលិខិតអីយ៉ាងម៉េចហ្នឹងឥឡូវនេះគឺយើងអត់បានអនុវត្តទេព្រោះគាត់សុំការអនុញ្ញាតពីខេត្តទោះជានេះក៏ដោយអភិបាលរងខេត្តស្ទឹងត្រែងលោកយុវសិទ្ធមានប្រសាសន៍ថារហូតមកទល់នឹងថ្ងៃនេះអាជ្ញាធរខេត្តមិនទាន់ទទួលបានឯកសារឬលិខិតបទដ្ឋានណាមួយពីក្រុមហ៊ុនតាក់ទិនការធ្វើអាជីវកម្មឡើងវិញនោះទេខេត្ត
ប្រម៉ោងនេះពេលនេះមិនទាន់មានទទួលអ្វីជាផ្លូវការនៅឡើយទេសូមពេលឆែកមើលសិនមកណាព្រោះលួចបូមកគាត់ប្រាប់អាជ្ញាធរដឹងមន្ត្រីសម្របសម្រួលអង្គការទូលី3លោកមីមានកន្លងទៅធ្លាប់បានសម្ដែងទុតិយនិយមថាការផ្ដល់អាជ្ញាប័ណ្ណបងខ្សាច់ឬរុករកមាសនៅតំបន់នោះជាហេតុនាំឲ្យប៉ះពាល់គុណភាពទឹកនិងអន្លង់អភិរក្សផលត្រីរបស់ប្រជាពលរដ្ឋដដែលសូមឲ្យអាជ្ញាធរដែនដីនឹងទឹកគូបញ្ហាគុណភាពទឹកតែគឺតំបន់នោះគឺសម្បូរអន្លង់ជ្រៅជាតំបន់អន្លង់អភិរក្សរបស់សហគមន៍ផងដែរការព្រួយបារម្ភរបស់យើងរែងថាមានមាសមានអីចឹងទៅហើយតែដាក់អាជ្ញាប័ណ្ណមាសទៅកន្លែងនោះទៀតទៅវាធ្វើឲ្យមានផលប៉ះពាល់ទៅដល់គុណភាពទឹកនិងត្រីខ្ញុំរដ្ឋាភិបាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីអាស៊ីសេរីចាលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបរៀងជូនដោយនាងខ្ញុំកេសរនីយ៉ាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងកញ្ញារងចាំស្ដាប់បទវិភាគនិងសេចក្តីរាយការណ៍ពិស្ដារមួយចំនួនទៀតនៅក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគអំពីផលវិបាកផ្លូវច្បាប់ទាក់ទងនឹងដីកាកោះហៅមេដឹកនាំគណៈបកសង្គ្រោះជាតិចូលតុលាការសាកសួរពីបទសង្ស័យថាមានការញុះញង់កម្មករឲ្យប្រព្រឹត្តហិង្សាជីវប្រវត្តិយុវជនភេងកុសលដែលបានស្លាប់ក្នុងការបង្ក្រាបរបស់អាជ្ញាធរនៅសួនឧស្សាហកម្មកាណាឌីយ៉ាប្រតិកម្មរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកចំពោះការបង្ក្រាបហិង្សារបស់អាជ្ញាធរទៅលើក្រុមបាតុករហើយនៅចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីបាត់វិភាគអัยការអមសាលាដំបងរាជធានីភ្នំពេញបានកោះហៅលោកសំរងស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិឲ្យចូលទៅបំភ្លឺនៅថ្ងៃទី14ខែមករាស្អែកនេះជុំវិញបាតកម្មអហិង្សារបស់កម្មករប្រសិនបើតុលាការឃាត់ខ្លួនឬឃុំខ្លួនលោកកឹមសុខាតើតាមផ្លូវច្បាប់អាចទៅរួចដែរឬទេលោកជីវិតាមានបទវិភាគមួយអំពីរឿងនេះឧបសគ្គផ្លូវច្បាប់ប្រកាសជាកើតមានប្រសិនបើគណៈបកប្រជាជនកម្ពុជាប៉ុនប៉ងឃាត់ខ្លួនឬចាប់ខ្លួនលោកកឹមសុខានៅពេលលោកបង្ហាញខ្លួននៅឯសាលាដំបងរាជធានីភ្នំពេញតាមដីកាកោះរបស់ព្រះរាជអាជ្ញារងលោកហៀងសុភ័ក្រនោះឧបសគ្គផ្លូវច្បាប់នោះគឺដោយសារតំណាងរាស្ត្រខ្មែរមានអភ័យឯកសិទ្ធិឬសិទ្ធិពិសេសចែងក្នុងរដ្ឋធម្មនុញ្ញដែលមនុស្សដទៃទៀតមិនមានមាត្រា80នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាតំណាងរាស្ត្រមានអភ័យឯកសិទ្ធិសភាតំណាងរាស្ត្ររូបណាក៏ដោយមិនអាចត្រូវបានចោទប្រកាន់ចាប់ខ្លួនឃាត់ខ្លួនឬឃុំខ្លួនដោយហេតុពីបានសម្ដែងយោបល់ឬបញ្ចេញមតិក្នុងការបំពេញមុខងាររបស់ខ្លួនសោះឡើយការចោទប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនសមាជិកណាមួយនៃរដ្ឋសភាអាចនឹងធ្វើទៅកើតលុះត្រាតែមានការយល់ព្រមពីរដ្ឋសភាឬពីគណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភាក្នុងចន្លោះសម័យប្រជុំនៃរដ្ឋសភាវាលែងតែក្នុងករណីបទល្មើសព្រហ្មទណ្ឌជាក់ស្ដែងក្នុងករណីនេះក្រសួងមានសមត្ថកិច្ចត្រូវធ្វើសេចក្តីរាយការណ៍ជូនរដ្ឋសភាឬជូនគណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភាជាបន្ទាន់ដើម្បីសម្រេចសេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភាត្រូវដាក់ជូនសម័យប្រជុំរដ្ឋសភាខាងមុខដើម្បីអនុម័តតាមមតិភាគច្រើន2ភាគ3នៃសមាជិករដ្ឋសភាទាំងមូលក្នុងករណីទាំងអស់នេះការឃុំខ្លួនការចោទប្រកាន់តំណាងរាស្ត្រណាមួយត្រូវផ្អាកប្រសិនបើរដ្ឋសភាបានបញ្ចេញមតិឲ្យផ្អាកតាមមតិភាគច្រើន3ភាគ4នៃចំនួនសមាជិករដ្ឋសភាទាំងមូលបាទវាច្បាស់ណាស់ថាខ្លឹមសារក្នុងមាត្រា80នៃរដ្ឋធម្មនុញ្ញកម្ពុជាគឺសំដៅការពារតំណាងរាស្ត្រពីការធ្វើទុកបុកម្នេញទាំងឡាយរបស់អាជ្ញាធរដើម្បីទុកលទ្ធភាពឲ្យតំណាងរាស្ត្រជាប់ឆ្នោតទាំងនោះបំពេញតួនាទីរបស់ខ្លួនក្នុងបុព្វហេតុការពារផលប្រយោជន៍ប្រជារាស្ត្រដោយគ្មានការភ័យខ្លាចប្រសិនបើតំណាងរាស្ត្ររងការរំខានយាយីប្រជាពលរដ្ឋប្រកាសជាមានការលំបាកក្នុងការរកអ្នកទីពឹងបាទដូច្នេះហើយទើបនៅក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យតំណាងរាស្ត្រត្រូវតែបានទទួលការគាំពារដោយច្បាប់ដើម្បីបញ្ចេញមតិនិងធ្វើកិច្ចការដោយគ្មានការភ័យខ្លាចសម្រាប់លោកកឹមសុខាវិញបញ្ហានៅត្រង់ថាតើអនុប្រធានគណៈបកសង្គ្រោះជាតិរូបនេះកំពុងមានឋានៈជាតំណាងរាស្ត្រឬទេដើម្បីចង់ឲ្យមានរដ្ឋសភាស្របច្បាប់មួយចាប់ផ្ដើមដំណើរការបានឆាប់
គណៈបកប្រជាជនកម្ពុជាបានប្រកាសរួចទៅហើយថារដ្ឋសភាកម្ពុជាបានចាប់បដិសន្ធិចេញជារូបរាងពេញលេញហើយបើទោះជាគណៈបកសង្គ្រោះជាតិមិនបានចូលរួមក៏ដោយចុះលើពីនេះទៅទៀតកាលពីថ្ងៃទី23កញ្ញាឆ្នាំ2013រដ្ឋសភាក៏បានប្រកាសសុពលភាពទទួលស្គាល់តំណាងរាស្ត្រជាប់ឆ្នោតពីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលក្នុងនោះក៏មានឈ្មោះលោកកឹមសុខាផងដែរជាក់ស្ដែងបើលោកកឹមសុខាត្រូវរដ្ឋសភាទទួលស្គាល់ដែលក្នុងឱកាសទទួលស្គាល់នោះមានទាំងវត្តមានព្រះមហាក្សត្រគង់ជាគណៈអធិបតីផងរួចទៅហើយនោះមាត្រា80នៃរដ្ឋធម្មនុញ្ញកម្ពុជាដែលផ្ដល់អភ័យឯកសិទ្ធិដល់តំណាងរាស្ត្រក៏ត្រូវបានជាប្រយោជន៍ដល់លោកកឹមសុខាផងដែរនោះមានន័យថាតុលាការមិនអាចចោទប្រកាន់ឃាត់ខ្លួនឬឃុំខ្លួនលោកកឹមសុខាសោះឡើយលុះត្រាតែមានការឆ្លងកាត់និងអនុម័តយល់ព្រមពីមតិភាគច្រើនពីភាគ3នៃសមាជិករដ្ឋសភាទាំងមូលហើយសម្រាប់នីតិកាលទី5នេះការប៉ុនប៉ងចោទប្រកាន់ណាមួយរបស់តុលាការទៅលើតំណាងរាស្ត្រពីគណៈបកសង្គ្រោះជាតិប្រហែលជាមិនអាចទៅរួចទេដោយសារតែគណៈបកប្រជាជនកម្ពុជាមិនមានសម្លេងតំណាងរាស្ត្រគ្រប់គ្រាន់គឺ2ភាគ3នៅក្នុងរដ្ឋសភាសម្រាប់អនុម័តឲ្យមានការឃាត់ខ្លួនឬចោទប្រកាន់ទោះជាយ៉ាងណាគណៈបកប្រជាជនកម្ពុជាអាចលើកសេចក្តីសំអាងថាលោកកឹមសុខាមិនទាន់ក្លាយជាតំណាងរាស្ត្រទេដោយសារតែលោកមិនបានឆ្លងកាត់ពិធីសម្បត្តិបើឈរលើហេតុផលនេះលោកកឹមសុខាគ្មានអភ័យឯកសិទ្ធិតំណាងរាស្ត្រឡើយហើយនៅពេលលោកគ្មានអភ័យឯកសិទ្ធិនោះតុលាការអាចកោះហៅសាកសួរឃាត់ខ្លួនឬចោទប្រកាន់បានដោយមិនចាំបាច់ស្នើសុំសម្លេងគាំទ្រពីភាគ3ពីរដ្ឋសភាទេហេតុដូច្នេះតុលាការអាចចាប់ខ្លួនលោកកឹមសុខានៅពេលលោកទៅបង្ហាញខ្លួននៅថ្ងៃអង្គារទី14ខែមករានេះតាមការកោះហៅរបស់ព្រះអាជ្ញាដើម្បីសាកសួរតាក់ទងពីបទសង្ស័យញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋឬប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សង្គមជាតិបន្ទាប់ពីបាតុកម្មរបស់កម្មករប្រែក្លាយទៅជាអំពើហិង្សានាពេលថ្មីៗនេះប្រសិនបើតុលាការដែលស្ថិតក្រោមគំនាបរបស់គណៈបកប្រជាជនកម្ពុជាដោយចង់ចោទប្រកាន់លោកកឹមសុខាហើយលើកហេតុផលថាលោកកឹមសុខាមិនមែនជាសមាជិករដ្ឋសភាឬមិនទាន់ជាតំណាងរាស្ត្រទេនោះមានន័យថាសមាជិកគណៈបកសង្គ្រោះជាតិទាំងអស់ដែលរដ្ឋសភាបានប្រកាសទទួលស្គាល់សុពលភាពកាលពីខែកញ្ញាឆ្នាំ2013នោះក៏មិនមែនជាតំណាងរាស្ត្រដែរប្រសិនបើពិតដូច្នេះមែនគេអាចនិយាយបានថាប្រទេសកម្ពុជារហូតមកដល់ថ្ងៃនេះនៅមិនទាន់មានរដ្ឋសភានៅឡើយទេពីព្រោះរដ្ឋធម្មនុញ្ញកម្ពុជាចែងថាស្ថាប័នរដ្ឋសភាត្រូវមានសមាជិក120រូបយ៉ាងតិចដែលតំណាងឲ្យប្រជាជាតិកម្ពុជាទាំងមូលប្រសិនបើសមាជិកជាប់ឆ្នោតពីគណៈបកសង្គ្រោះជាតិទាំង55រូបមិនមែនជាតំណាងរាស្ត្រទេនោះរដ្ឋសភាបច្ចុប្បន្នដែលមានតែតំណាងរាស្ត្រ68រូបពីគណៈបកប្រជាជនកម្ពុជានោះគឺជារដ្ឋសភាខុសច្បាប់ទាំងស្រុងដោយសារតែរដ្ឋធម្មនុញ្ញកម្ពុជាតម្រូវឲ្យមានសមាជិក120រូបយ៉ាងតិចដូច្នេះសម្រាប់គណៈបកប្រជាជនកម្ពុជានាពេលនេះកំពុងស្ថិតក្នុងស្ថានភាពទ្វេគ្រោះឬឧបសគ្គផ្លូវច្បាប់ងាកខ្លួនមិនរួចមានន័យថាចង់ទទួលស្គាល់លោកកឹមសុខាជាតំណាងរាស្ត្រក៏ពិបាកមិនទទួលស្គាល់លោកកឹមសុខាជាតំណាងរាស្ត្រក៏ពិបាកបាទទោះជាយ៉ាងណាក៏គណៈបកប្រជាជនកម្ពុជាដែលក្តោបក្តាប់ទាំងផ្នែកនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការក្នុងដៃយ៉ាងណែននោះមិនដែលរួញរាក្នុងការបដូរឬបកស្រាយច្បាប់ដើម្បីបម្រើផលប្រយោជន៍របស់គណៈបកខ្លួននោះឡើយដូចនេះប្រសិនបើការឃាត់ខ្លួនឬឃុំខ្លួនលោកសំរងស៊ីនិងលោកកឹមសុខាប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិគឺជាអ្វីដែលគណៈបកប្រជាជនកម្ពុជាចង់បាននោះគណៈបកប្រជាជនកម្ពុជាអាចនឹងមិនខ្វះវិធីដើម្បីសម្រេចបំណងរបស់ខ្លួននោះឡើយខ្ញុំជីវិតាវិទ្យុអាស៊ីសេរីក្តីរាយការណ៍ពិស្ដាយុវ
វជនភេងកុសលស្ថិតក្នុងចំណោមជនរងគ្រោះ4នាក់ដែលបានស្លាប់ក្នុងការបង្ក្រាបដោយហិង្សាពីសំណាក់អាជ្ញាធរមកលើកម្មករនៅលើកំណត់ផ្លូវវែងស្រេងខាងមុខសួនឧស្សាហកម្មកាណាឌីយ៉ាកាលពីថ្ងៃទី3ខែមករាយុវជនភេងកុសលដែលត្រូវគ្រាប់កាំភ្លើងរហូតបាត់បង់ជីវិតនោះគឺជាបង្គោលយ៉ាងធំមួយនៅក្នុងគ្រួសារដែលមានភារកិច្ចចិញ្ចឹមបីបាច់ប្អូនបងប្រុសនិងម្ដាយមេម៉ាយនោះចា៎នេះគឺជាសេចក្តីរាយការណ៍របស់លោកសូតសុកប្រាថ្នាពីជីវប្រវត្តិសង្ខេបរបស់យុវជនភេងកុសលនៅពេលដែលលោកបានទៅជួបជាមួយនឹងក្រុមគ្រួសារនាឱកាសបុណ្យសព7ថ្ងៃបំណៃយើងទាំងឡាយចូលរក្សានៅយើងទាំងឡាយគ្រប់កាលទាំងពួងឲ្យបានសុខចម្រើនអកាលយូរអង្វែងសំឡេងសូត្រធម៌ដែលចេញពីផ្ទះមួយខ្នងប្រក់សង្កសីជញ្ជាំងស្រុកថ្នោតដែលជាការសូត្រធម៌សម្រាប់ដើរឆ្លងបញ្ចប់នៅពិធីបុណ្យ7ថ្ងៃរបស់យុវជនម្នាក់នៅឃុំមីព្រិញស្រុកបាធាយខេត្តកំពង់ចាមដែលបានស្លាប់ដោយការបង្ក្រាបពីសំណាក់អាជ្ញាធរប៉ូលីសកាលពីថ្ងៃទី3ខែមករានៅម្ដុំសួនឧស្សាហកម្មកាណាឌីយ៉ាយុវជនភេងកុសលបានចូលរួមធ្វើបាតកម្មទាមទារការដំឡើងប្រាក់ខែគោលចំនួន$160ដើម្បីការរស់នៅសមរម្យនៅក្នុងសង្គមប៉ុន្តែការសង្ឃឹមរស់នៅសមរម្យរបស់គ្រួសារយុវជនភេងកុសលប្រែជារលាយអស់ប្រៀបបានទៅនឹងអំបិលត្រូវទឹកយ៉ាងនោះឯងបន្ទាប់ពីកុសលបានស្លាប់ដោយត្រូវគ្រាប់កាំភ្លើងចំដើមទ្រូងខាងឆ្វេងនោះជាស្ត្រីមេម៉ាយត្រូវចិញ្ចឹមកូន8នាក់ម្ដាយយុវជនភេងកុសលអ្នកស្រីកែវសុកមេងមានវ័យ50ឆ្នាំបានរៀបរាប់ពីជីវិតតស៊ូនិងភារកិច្ចរបស់យុវជនភេងកុសលនៅក្នុងគ្រួសារដោយទឹកមុខក្រៀមក្រំបំផុតនោះថាភេងកុសលជាកូនទី2នៅក្នុងគ្រួសារមានអាយុ23ឆ្នាំប៉ុន្តែជាកូនដែលមានទំនួលខុសត្រូវស្ទើរតែទាំងអស់នៅក្នុងគ្រួសារដោយសារកូនទី1មានជំងឺធ្ងន់ធ្ងរប្រចាំកាយមិនអាចធ្វើការធ្ងន់បាននោះអ្នកស្រីកៅសុកមេងបានបន្ថែមថាកុសលកាលពីពេលដែលគ្រួសារអ្នកស្រីរស់នៅស្រុកកំណើតនៅភូមិតាំងស្រីឃុំមីព្រិញស្រុកបាធាយកុសលជាមនុស្សឧស្សាហ៍ព្យាយាមនិងស្រឡាញ់ការសិក្សាណាស់ប៉ុន្តែកុសលមិនមានសំណាងបានរៀនសូត្រជ្រៅជ្រះដូចគេដោយសារតែគ្រួសារក្រីក្រពេកហើយម្យ៉ាងឪពុកឈឺធ្ងន់ទៀតនោះគាត់ក៏សម្រេចចិត្តឈប់រៀនថ្នាក់ទី8ដើម្បីជួយធ្វើការងារនៅក្នុងគ្រួសារកូនមីងហ្នឹងរៀនបានដល់ថ្នាក់ទី8ទេព្រោះអីគ្មានសមត្ថភាពឲ្យកូនបានរៀនជ្រៅជ្រះព្រោះអីពុកឈឺលក់ដីលក់ផ្ទះអស់ទៅកូនមីងហ្នឹងឲ្យកូនឈប់រៀនសូត្រទៅជួយរកស៊ីចិញ្ចឹមជីវភាពប្អូនក្រោយនៅទូនេះដើម្បីសូមគេសូមអីចឹងទៅណាក្មួយចាកុសលត្រូវដើរទូនំដែលម្ដាយបានធ្វើយកទៅលក់នៅក្នុងភូមិនិងតាមផ្សារដើម្បីបានប្រាក់យកមកទិញអង្ករនិងព្យាបាលជំងឺឪពុកដោយមានជំងឺធ្ងន់ធ្ងរលោកភេងសំត្រូវជាឪពុករបស់យុវជនភេងកុសលក៏ទទួលអនិច្ចកម្មទៅដោយគ្មានបន្សល់ទុកទ្រព្យសម្បត្តិបន្តិចសោះឡើយសូម្បីតែផ្ទះនិងដីធ្លីក៏ត្រូវលក់មើលឪពុកអស់រលីងដែរអ្នកស្រីបន្តថាក្រោយការស្លាប់របស់ឪពុករួចកុសលបានចេញមករកការងារធ្វើនៅភ្នំពេញគឺធ្វើជាជាងម៉ាស៊ីននៅក្នុងរោងចក្រដោយមើលឃើញថាអាចចិញ្ចឹមម្ដាយនិងប្អូនបាននោះកុសលបាននាំទាំងម្ដាយនិងប្អូនមកជួលផ្ទះសម្រាប់រស់នៅភ្នំពេញដើម្បីឲ្យប្អូនបានរៀនសូត្រចាប់ចុងចាប់ដើមដូចគេកុំឲ្យអាផប់ដូចខ្លួនស្លាប់បាន3ខែជីវភាពខ្វះខាតពេកប្តីឈឺលក់ដីលក់ផ្ទះអស់ទៅដល់ពេលនៅជាពាក់គេក៏នាំកូនចៅទៅនៅទីក្រុងភ្នំពេញទៅធ្វើតេស្តឲ្យកូនធ្វើតេស្តធ្វើការជាងម៉ាស៊ីនជាងអីអញ្ចឹងទៅក្មួយបើមកនៅនេះវិញយើងអត់មានផ្ទះមានអីអញ្ចឹងណាដល់ពេលអញ្ចឹងក៏នាំកូននៅរួមរស់នៅក្នុងបានសូមបានអីគេហូចរាល់អស់ទៅទំនឹងរោចបានឲ្យកូន3នាក់នេះចូលរៀនមិនទាន់បាននឹងមួយខែផងទៅទទួលកូនមានវាបានគាត់ថានាំគ្នាទៅទៀមទាតឡើងប្រាក់ខែ160ហ្នឹងតាក្មួយដល់ពេលអញ្ចឹងទៅក៏បានវាត្រូវគេបាញ់សម្លាប់នៅកន្លែងហ្នឹងតាក្មួយអ្នកស្រីកៅសុកមេងបន្តថាអ្នកស្រីនិងកូន6នាក់រស់នៅជុំគ្នាដោយឡែក2នាក់ផ្សេងទៀតត្រូវរស់នៅជាមួយសាច់ញាតិរបស់គាត់ការបាត់បង់យុវជនកុសល
អ្នកស្រីបញ្ជាក់ថាប្រៀបបានដូចជាការបាត់បង់នៅដង្ហើមយ៉ាងធំសម្រាប់ដកនៅក្នុងគ្រួសារផងដែរមីងមានការលំបាកខ្លាំងទី1គឺមីងនៅនេះបានញាតិមិត្តបងប្អូនអញ្ចឹងដែរជួយជុំជ្រែងដល់ពេលមីងទៅវិញចូលទៅដល់ផ្ទះអត់ឃើញកូនណាមួយថវិកាក៏ស្ដួយស្ដើងធ្វើការតូចបងប្អូននេះធ្វើការអត់បានបានទេងាកឈឺឈប់អញ្ចឹងទៅមីងចាស់ហើយក៏សុខភាពមិនសូវបានល្អអញ្ចឹងណាក្មួយទីបកគោលធំគឺកូនទី2ហ្នឹងហើយដល់ឥឡូវកូនទី2ស្លាប់ទៅមីងមានការរន្ធត់ភ័យខ្លាចតទៅមុខទៀតខ្លាចមីងគ្រប់គ្រងកូនមិនបានល្អមិនបានរៀនសូត្រអញ្ចឹងណាក្មួយអ្នកស្រីសំណោះសម្ដីកូនខ្លួនមុនពេលស្លាប់ថាឲ្យនាំគ្នាក្រោកឈរឡើងកុំទាន់អស់សង្ឃឹមដើម្បីអនាគតជាតិយើងទាំងអស់គ្នាសពរបស់យុវជនភេងកសលត្រូវបានដឹកមកធ្វើបុណ្យនៅផ្ទះរបស់អ៊ំនៅឯស្រុកកំណើតដែលមិនមានដីសម្រាប់បញ្ចុះសពក៏ត្រូវបានបូជាដោយមិនមានដីនិងមិនមានផ្ទះសម្បែងនោះអ្នកស្រីកៅសុកមេងគិតថានឹងទុកអធិធាតុកូនខ្លួននៅក្នុងវត្តអ្នកស្រីគិតថាវាសនារបស់អ្នកស្រីនិងកូនកាន់តែមានភាពលំបាកទៅពីមួយថ្ងៃទៅមួយថ្ងៃពិសេសកូន3នាក់ដែលទើបតែបានចូលរៀនស្គាល់សាលានឹងគេនោះប្រហែលជាត្រូវលែងស្គាល់ទៀតហើយពីព្រោះអ្នកស្រីមិនមានលទ្ធភាពសម្រាប់ឲ្យកូនរៀននៅភ្នំពេញនោះឡើយហើយម្យ៉ាងអ្នកស្រីក៏មិនមានសុខភាពល្អប្រសើរដូចគេឯងទៀតនោះអ្នកស្រីចង់វិលត្រឡប់មករស់នៅឯស្រុកកំណើតវិញណាស់ដើម្បីឲ្យកូនដែលទើបនឹងចូលរៀនទាំងនោះបាននៅបន្តការសិក្សាតទៅទៀតពីព្រោះនៅស្រុកស្រែការចំណាយរបស់កូននៅក្នុងការរៀនសូត្រមិនច្រើនដូចនៅភ្នំពេញហើយម្យ៉ាងអ្នកស្រីអាចរស់នៅជិតសាច់ញាតិរបស់គាត់ផងប៉ុន្តែបញ្ហាធំត្រង់ថាអ្នកស្រីមិនដឹងថាអាចមានប្រាក់ពីណាសម្រាប់ទិញដីនិងសង់កូនផ្ទះដើម្បីរស់នៅនោះទេខ្ញុំសោតសុខប្រាថ្នាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តកំពង់ចាមពលរដ្ឋខ្មែរអាមេរិកនៅតាមរដ្ឋជាច្រើនបានថ្កោលទោសចំពោះក្រុមអាជ្ញាធរចម្រុះរបស់រដ្ឋាភិបាលដែលបានបាញ់បង្ក្រាបក្រុមកម្មករតវ៉ាដើម្បីទាមទារដំឡើងប្រាក់ខែគោលចំនួន$160កាលពីដើមខែមករានេះពួកគេបានទទូចសុំឲ្យរដ្ឋាភិបាលអាមេរិកយកចិត្តទុកដាក់បន្ថែមទៀតនិងធ្វើអន្តរាគមន៍ដើម្បីដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍អំពីរឿងនេះពលរដ្ឋខ្មែរអាមេរិកក្នុងរដ្ឋមួយចំនួននៅសហរដ្ឋអាមេរិកប្រតិកម្មយ៉ាងខ្លាំងចំពោះទង្វើអមនុស្សធម៌និងប្រៃផ្សៃរបស់ក្រុមអាជ្ញាធរចម្រុះរដ្ឋាភិបាលដែលបានបាញ់រះលើក្រុមកម្មករកាលពីថ្ងៃទី2និងទី3ខែមករាហើយដែលបណ្ដាលឲ្យមនុស្សយ៉ាងតិច4នាក់ស្លាប់រងរបួសប្រមាណជា40នាក់និងចាប់ខ្លួនកម្មករហើយនិងសកម្មជនសិទ្ធិមនុស្សជាង20នាក់ទៀតដាក់ពន្ធនាគារពួកគេបានជំរុញឲ្យសហគមន៍អន្តរជាតិជាពិសេសគឺសហរដ្ឋអាមេរិកត្រូវធ្វើអន្តរាគមន៍ជាបន្ទាន់ដើម្បីបញ្ឈប់ការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាចាប់បន្ថែមពីនេះពលរដ្ឋខ្មែរអាមេរិកទាំងនោះក៏បានធ្វើបាតកម្មតវ៉ាជាបន្តបន្ទាប់និងព្យាយាមតាក់ទងជាមួយនឹងថ្នាក់ដឹកនាំក្នុងរដ្ឋរបស់ខ្លួនចារួមមានសមាជិកព្រឹទ្ធសភាតំណាងរាស្ត្រនិងអភិបាលរដ្ឋជាដើមដើម្បីឲ្យពួកគេបានដឹងពីស្ថានភាពលំបាកវេទនារបស់ប្រជាពលរដ្ឋខ្មែរក្រីក្រដែលតវ៉ាបញ្ហារំលោភដីធ្លីនិងការទាមទារដំឡើងប្រាក់ឈ្នួលរបស់កម្មការិនីឲ្យបាន$160ក្នុងមួយខែចាប់ប្រដ្ឋខ្មែរអាមេរិកម្នាក់រស់នៅក្នុងរដ្ឋ Virginia អ្នកស្រីជាម៉ារីដែលបានតាមដានព្រឹត្តិការណ៍នៅកម្ពុជាបានអំពាវនាវសូមឲ្យប្រដ្ឋខ្មែរនៅក្រៅប្រទេសទាំងអស់សាមគ្គីគ្នាដើម្បីគាំទ្រដល់ប្រដ្ឋខ្មែរនៅក្នុងប្រទេសដែលកំពុងរងការគាបសង្កត់ធ្វើបាបគ្រប់បែបយ៉ាងពីសំណាក់អាជ្ញាធរលោកហ៊ុនសែនសូមឲ្យ Congress ឬ Senator នៅខេត្តរដ្ឋអាមេរិកជួយខ្មែរផងកុំឲ្យខ្មែរហូរឈាមតទៅទៀតដូច្នេះយើងទាំងអស់គ្នាមានសង្ឃឹមនៅលើសហរដ្ឋអាមេរិកនេះដែលជាបិតាប្រជាធិបតេយ្យដូច្នេះយើងសង្ឃឹមទាំងអស់គ្នាសង្ឃឹមហើយសង្ឃឹមទៀតសហរដ្ឋអាមេរិកសូម្បីតែសត្វក៏គេឲ្យតម្លៃដែរទង្រាំដល់ខ្មែរដែលមានជីវិតជាមនុស្សជាតិតែពីប្រមាណមួយនេះចឹងសូមអង្វរឲ្យសហរដ្ឋអាមេរិកជួយយ៉ាងម៉េចឲ្យខ្មែរបានសុខសូមអ្នកនៅខាង Washington DC យើងនឹងញ៉ាទៅ Senator Congress សូមឲ្យខ្មែរយើងក្រោកទាំងអស់គ្នាទាំងចាស់ទាំងស្រីទាំងប្រុសហើយទី2សូមឲ្យអ្នកនៅខាងក្នុងមានសេចក្ដីកក់ក្ដៅថាយើងនៅក្រៅក៏នៅមិនសុខដែរយើងជួយចាប់ជាទីបំផុត
ចំពោះការប្រើប្រាស់កម្លាំងហួសហេតុរបស់កងកម្លាំងអាជ្ញាធរកម្ពុជាទៅលើក្រុមបាតុករកាលពីដើមខែមករានេះបរិវត្តខ្មែរគ្រប់ស្រទាប់វណ្ណៈអង្គការសង្គមស៊ីវិលជាតិអន្តរជាតិនិងមេដឹកនាំប្រទេសមួយចំនួនបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់រិះគន់ថាជាការរំលោភសិទ្ធិសេរីភាពនៅក្នុងការជួបប្រជុំដោយសន្តិវិធីនិងកំពុងធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាធ្លាក់ដុនដាបប៉ុន្តែអាជ្ញាធរកម្ពុជាអះអាងមកវិញថាសកម្មភាពទាំងនេះគឺជាការរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមនៅទន្ទឹមនេះអ្នករាយការណ៍ពិសេសនៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកសូរិយាស៊ូបាឌីក៏គ្រោងនឹងធ្វើដំណើរមកដល់កម្ពុជានៅសប្តាហ៍នេះដើម្បីបំពេញបេសកកម្មរយៈពេល6ថ្ងៃរបស់លោកក្នុងការស្វែងរកការពិតនិងវាយតម្លៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាจากក្នុងសេចក្តីប្រកាសព័ត៌មានរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកាលពីថ្ងៃទី7ខែមករាក៏បានរិះគន់ការបាញ់សម្លាប់ក្រុមបាតុករដោយកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលនោះដែរអនុប្រធានសភាខ្មែរអន្តរជាតិនៅរដ្ឋម៉ានីសូតាលោកហ៊ឿនហាតបានមានប្រសាសន៍ថាលោកមានការដិតអសូរដល់ប្រជាពលរដ្ឋខ្មែរនិងឈឺចាប់ជាទីបំផុតនៅពេលដែលឃើញសកម្មភាពបាញ់ប្រហារនិងវាយដំធ្វើបាបកម្មករដោយគ្រាន់តែទាមទារតម្លៃប្រាក់ខែដើម្បីឲ្យបានរស់សមរម្យចាលោកបន្តថាខ្មែរនៅរដ្ឋម៉ានីសូតាមិននៅស្ងៀមទេគឺព្យាយាមជួបតំណាងក្នុងរដ្ឋរបស់ខ្លួនដើម្បីស្វះស្វែងរកមធ្យោបាយដល់សន្តិវិធីស្ដារស្ថានភាពនៅកម្ពុជាឡើងវិញខ្ញុំនិងប្រធាននឹងក៏កំពុងតែរកមធ្យោបាយជួបនឹងសភាអមេរិកដើម្បីរកមធ្យោបាយរបស់ដោះស្រាយរកសន្តិភាពតាមសន្តិវិធីណាតែរកច្បាប់អីដើម្បីដោះស្រាយសត្វខ្មែរយើងអត់ទៅប្រឆាំងជាអាវុធប៉ុន្តែយើងរកមធ្យោបាយដោះស្រាយតាមច្បាប់ដែលខ្ញុំឃើញទស្សនវិជ្ជាទាំងប្រមាណគឺជារឿងមួយដែលជាហិង្សាបំផុតដែលប៉ះពាល់នឹងសិទ្ធិមនុស្សហួសតែគិតជាចំណានទៅដូចចំណានពលពតចឹងមិនខុសគ្នាប្រមាណទេចាលោកហ៊ឿនហាតបន្តថាសភាខ្មែរអន្តរជាតិកំពុងប្រមូលស្នាមមេដៃរបស់ពលរដ្ឋខ្មែរទាំងអស់នៅក្នុងរដ្ឋទាំង50នៅសហរដ្ឋអាមេរិកដើម្បីរៀបចំដាក់ពាក្យបណ្ដឹងរួមទៅសភានិងព្រឹទ្ធសភាអាមេរិកឲ្យជួយដោះស្រាយតាមនីតិវិធីច្បាប់អំពីស្ថានភាពរំលោភសិទ្ធិមនុស្សនិងការជិះជាន់ធ្វើបាបប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជានេះចំណែកលោកខឹមពតអតីតទាហានសម័យសាធារណរដ្ឋលន់នល់វិញដែលបានភៀសខ្លួនមករស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅពេលបានឃើញហេតុការណ៍បង្ក្រាបហិង្សារបស់ក្រុមអាជ្ញាធរចម្រុះតាមវីដេអូក៏បានសម្ដែងក្តីហួសចិត្តថាសម័យនេះហើយនៅមានការធ្វើបាបដូចជារបបខ្មែរក្រហមទៀតខ្ញុំតាមបានដែរខ្ញុំឃើញថាធ្វើនឹងវាជ្រុលពេកព្រោះថាខ្មែរយើងដែលទៅហែបាតកម្មគេមានដៃកតេទាំងអស់គ្នាដើម្បីទាមទារយុត្តិធម៌ខ្ញុំគិតគូរឲ្យខ្ញុំបានខលទៅ UN ឲ្យគេជួយដែរហើយនឹងបងប្អូនយើងបានធ្វើបាតកម្មពីថ្ងៃអាទិត្យថ្ងៃសៅរ៍ពីថ្ងៃនេះមកហើយបងបាទមានច្រើនបាទហើយជា100ទៅ150នាក់ហើយណាចាពាក់ព័ន្ធនឹងហេតុការណ៍បាញ់បង្ក្រាបក្រុមកម្មករតវ៉ាដំឡើងប្រាក់ខែនេះអ្នកស្រីហែមស៊ីនួនប្រធានបណ្ដាញសមាគមស្ត្រីខ្មែរនៅរដ្ឋ Washington បានសម្ដែងក្តីតក់ស្លុតជាខ្លាំងចំពោះសកម្មភាពកាចសាហាវរបស់ក្រុមកម្លាំងរដ្ឋាភិបាលរួមមានកងរាជអាវុធហត្ថប៉ូលីសនិងទាហានប្រដាប់ដោយកាំភ្លើងខែលដំបងនិងបំពង់ទីបដែលបានបាញ់និងវាយទៅលើកម្មករដែលប្រើដុំថ្មជាអាវុធតបតប្រឆាំងនឹងកម្លាំងអាជ្ញាធរចាអ្នកស្រីថាប្រដ្ឋខ្មែរក្នុងរដ្ឋ Washington ក៏បានធ្វើបាតកម្មតវ៉ាកាលពីថ្ងៃប្រហ័សសប្តាហ៍មុនទាមទាររដ្ឋាភិបាលសហរដ្ឋអាមេរិកយកចិត្តទុកដាក់បន្ថែមជាងនេះទៀតជាងគ្រាន់តែចេញសេចក្តីថ្លែងការណ៍ថ្កោលទោសអ្នកស្រីហែមស៊ីនួនដែលធ្វើការជាអ្នកគ្រប់គ្រងកម្មវិធីយុវជននៃមជ្ឈមណ្ឌលវប្បធម៌តំបន់អាស៊ីប៉ាស៊ីហ្វិកបានមានប្រសាសន៍បន្តថាក្រុមអ្នកស្រីកំពុងប្រស្រ័យទាក់ទងជាមួយនឹងសមាជិកព្រឹទ្ធសភានិងតំណាងរាស្ត្រអាមេរិកដើម្បីជំរុញឲ្យស្ថានភាពនៅកម្ពុជាបានប្រសើរជាងនេះខ្ញុំក្នុងនាមជាស្ត្រីម្នាក់មើលទៅគឺថាការកាត់ស្ដាប់នេះគឺសាហាវណាស់មើលទៅគឺថាតក់ស្លុតណាស់គួរឲ្យខឹងចាអញ្ចឹងផងខ្ញុំមានបានណាត់ជួប
ជាមួយសភាអាមេរិកគ្រប់ទាំងអស់នឹងជួយដាស់តឿនឲ្យគាត់យកចិត្តទុកដាក់នឹងដំទាទោសទៅដល់លោកហ៊ុនសែនហើយនឹងបកពួកគាត់ដែលធ្វើចំពោះកម្មករដល់ព្រៃខ្សែនឹងចាប្រជាពលរដ្ឋខ្មែរអាមេរិកទាំងនោះក៏បានប្រាប់បច្ចុប្បន្នស៊ីសេរីតាមទូរស័ព្ទថាពួកគេកំពុងតាក់ទងជាមួយនឹងតំណាងសហគមន៍ខ្មែរក្នុងរដ្ឋនីមួយៗដើម្បីមូលមតិគ្នារៀបចំជាពាក្យបណ្ដឹងរួមបណ្ដឹងទៅរដ្ឋាភិបាលសហរដ្ឋអាមេរិកសភានិងព្រឹទ្ធសភាអាមេរិកព្រមទាំងអង្គការសហប្រជាជាតិដើម្បីជំរុញនិងធ្វើអន្តរាគមន៍ឲ្យបានឆាប់ចំពោះការរំលោភសិទ្ធិមនុស្សគ្រប់ទម្រង់រូបភាពលើប្រជាពលរដ្ឋខ្មែរក្រីក្រក្នុងនោះរួមមានកម្មករជាដើមចា៎នាងខ្ញុំម៉ៅសុធានីវັດឈុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកឥឡូវនេះលោកអ្នកនាងអាចទទួលព័ត៌មានថ្មីៗពីវិទ្យុអាស៊ីសេរីដោយផ្ទាល់តាមរយៈទូរស័ព្ទដៃទំនើប Smartphone និង Tablet ប្រើប្រព័ន្ធប្រតិបត្តិ iOS ដែលមាន iPhone, iPad និង iPod Touch ជាដើមសូមលោកអ្នកនាងកញ្ញាចូលទៅក្នុង App Store រួចវាយពាក្យRFA ដើម្បីស្វែងរកកម្មវិធីឈ្មោះ Radio Free Asia មកបញ្ចូលក្នុងឧបករណ៍របស់លោកអ្នកឬមួយលោកអ្នកអាចចូលទៅគេហទំព័ររបស់វិទ្យុអាស៊ីសេរី www.rfa.org/khmer រួចចុចលើពាក្យទាញយកកម្មវិធីព័ត៌មានវិទ្យុអាស៊ីសេរីនៅខាងស្ដាំនៃទំព័រសូមអរគុណចាជាបន្តទៅទៀតនេះនាងខ្ញុំកេសរនីយ៉ាសូមជូនព័ត៌មានបញ្ចប់ប្រជាពលរដ្ឋនៃបណ្ដាញសហគមន៍ដែលមានចំនួនដីធ្លីចំនួន34នៅរាជធានីភ្នំពេញនិងសហជីពផ្នែកវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងស្បែកជើងយ៉ាងតិច8បានជួបជុំដាច់ដោយឡែកពីគ្នាកាលពីថ្ងៃទី12ខែមករាម្សិលមិញការជួបជុំគ្នានេះគឺដើម្បីទាមទារឲ្យរដ្ឋាភិបាលរកដំណោះស្រាយប្រាក់ខែគោលដល់កម្មករឲ្យបានសមរម្យដោយការទាមទារនិងដោះលែងមនុស្ស23នាក់ដែលអាជ្ញាធរបានចាប់ឃុំខ្លួនក្នុងការតវ៉ាកាលពីដើមខែមករានេះក្រុមអ្នកទាមទារសិទ្ធិសេរីភាពទាំងនោះបានព្រមានដែរថាប្រសិនបើរដ្ឋាភិបាលមិនឆ្លើយតបតាមការស្នើសុំរបស់ពួកគេទេនោះនឹងមានការតវ៉ាប្រឆាំងរឹតតែរីកធំឡើងថែមទៀតចាចំណែកនៅប្រទេសកូរ៉េខាងត្បូងប្រជាពលរដ្ឋខ្មែរប្រមាណ 2000 នាក់ក៏បាននាំគ្នាធ្វើបាតកម្មនៅទីក្រុងសេអ៊ូលកាលពីថ្ងៃទី12ខែមករាម្សិលមិញនេះដែរដោយថ្កោលទោសចំពោះរដ្ឋាភិបាលកម្ពុជាដែលបានបាញ់បង្ក្រាបក្រុមកម្មករតវ៉ាទាមទារដំឡើងប្រាក់ខែ$160នៅផ្លូវវែងស្រេងទន្ទឹមគ្នានេះពលរដ្ឋខ្មែររស់នៅប្រទេសមួយចំនួនក្នុងទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបក៏បាននាំគ្នាប្រឆាំងចំពោះទង្វើរបស់រដ្ឋាភិបាលកម្ពុជានិងបានទាមទារឲ្យរដ្ឋាភិបាលដោះលែងមនុស្ស23នាក់ដែលអាជ្ញាធរបានចាប់ឃុំខ្លួននោះឲ្យមានសេរីភាពឡើងវិញហើយក៏បានទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងនៅខេត្តបាត់ដំបងមានការដាក់ពង្រាយកងកម្លាំងអាជ្ញាធរប៉ូលីសនិងទាហានជាច្រើនអ្នកនៅតាមចំណុចគោលដៅក្នុងទីរួមខេត្តនៅតាមដងផ្លូវជាច្រើនកន្លែងក្នុងស្រុកមួយចំនួនផ្សេងទៀតកងកម្លាំងអាជ្ញាធរនៅតាមស្រុកគោលដៅទាំងនោះបានស្ទាក់បញ្ឈប់រថយន្តម៉ាស៊ីនគោយន្តនិងម៉ូតូជាច្រើនគ្រឿងមិនឲ្យប្រជាពលរដ្ឋទាំងនោះទៅចូលរួមស្ដាប់សេចក្តីថ្លែងការណ៍នយោបាយរបស់គណៈបកប្រឆាំងមន្ត្រីគណៈបកសង្គ្រោះជាតិនិងមន្ត្រីអង្គការសង្គមស៊ីវិលបានចាត់ទុកថានេះគឺជារូបភាពគំរាមកំហែងបិទសិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋចាខណៈដែលសកម្មភាពតវ៉ារបស់កម្មករនៅក្នុងប្រទេសបានស្ងប់ស្ងាត់មួយរយៈមកហើយនេះប៉ុន្តែប្រធានសហភាពសហជីពកម្ពុជាគឺលោករងឈុនកំពុងស្ថិតនៅក្រោមការកោះហៅរបស់សាលាដំបងរាជធានីភ្នំពេញឲ្យចូលខ្លួនបំភ្លឺនៅថ្ងៃទី14ខែមករាស្អែកនេះទាក់ទិននឹងរឿងតវ៉ារបស់កម្មករក្នុងរយៈពេលកន្លងមកលោករងឈុនដែលជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែរនោះនៅតែបញ្ជាក់ពីជំហរថានឹងទៅបំភ្លឺនៅតុលាការតាមកោះហៅប៉ុន្តែលោកបានអំពាវនាវឲ្យអ្នកគាំទ្រនិងអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិទៅចូលរួមឲ្យបានច្រើនសង្កេតការណ៍ក្នុងពេលដែលលោកចូលទៅកាន់តុលាការតាមការកោះហៅនោះ
ចាលោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយសម្រាប់ពេលនេះនាងខ្ញុំកេសររនីយ៉ារួមជាមួយនឹងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាNhận định về bước tiếp theo đó, luật sư Trần Quốc Thuận cho rằng việc điều tra một thượng tướng công an có kinh nghiệm dày dạn trong công tác điều tra dĩ nhiên là một công việc hết sức khó khăn. Luật sư Trần Quốc Thuận nhấn mạnh. Trong cuộc đấu tranh chống tham nhũng Việt Nam thì tôi nhận xét, tôi theo dõi, tôi thấy có cái dấu hiệu, tôi dùng chữ là dấu hiệu và hiện tượng là có cái cảnh là mèo vờn chuột, vờn nhau vờn qua vờn lại nhau. Cho nên cũng có thể cái này kia, thì trong cái việc đó thì có thể có nhóm này theo nhóm kia trong cái cuộc điều tra này. Thì biết đâu là trong những người theo dõi đó họ đã thu hết cái cuộc nói chuyện đó rồi. Rồi bây giờ họ mới lộ ra để cho thành một